ធម្មតាប៉ុះអត់ទេមកសល់មិញ300មកសល់មិញ136ចឹងឯងខ្ញុំ200ប៉ុះហ្នឹងយក200មុនចេញដំណើរញ៉ាំកាហ្វេកាហ្វេអ៊ីនដាផ្លូវ356អ្នកលក់ឈ្មោះមីI'm going to go in here.